បាទប្រិមិត្តបន្តវគ្គទី2បាទវគ្គទី2នេះអាប់ដេតនៅជួរមុខដូចជានៅខាងព្រះវិហារដូចជារៀងស្ងប់បន្តិចតែនៅមួយយូរមួយបាទភ្លើងប្លង់បងប្អូនភ្លើងប្លង់បាទហើយនៅតាមន់តាកបីនៅញាប់ចាបាទនៅញាប់បាទអញ្ចឹងឥឡូវនេះយើងក៏លេខមកមើលបដកម្មបណ្ដាប្រទេសផ្សេងហើយនេះជុំវិញអំពីចំនួនទោសអាវុធនៅព្រំដែននេះប៉ុន្តែមុននឹងជម្រាបជូនបដកម្មបណ្ដាប្រទេសផ្សេងខ្ញុំមិញនេះបានឃើញសាររបស់សម្ដេចតេជោបានបង្ហោះក្នុងបណ្ដាញសង្គមសម្ដេចសួរសុខទុក្ខទៅដល់កងទ័ពបាទរបស់យើងដែលកំពុងតែតស៊ូការពារទឹកដីពីសត្រូវឈ្លានពានបាទហើយអ្វីដែលជាការយកចិត្តទុកដាក់របស់ថ្នាក់ដឹកនាំគឺមិនបណ្តែតបណ្ដោយឲ្យកងទ័ពរបស់យើងគេហៅថាជួបនៅបញ្ហាខ្វះខាតស្បៀងអាហារសម្រាប់ប្រយុទ្ធផងហូបផងចឹងហើយបានជាពាក្យមួយដែលនៅតែគេប្រើពាក្យសុភាសិតពីចាស់បុរាណបន្សល់ទុកនៅតែគេប្រើគឺធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយចឹងបើសិនជាយើងធ្វើសង្គ្រាមមានគ្រាប់បាញ់ប៉ុន្តែខ្វះស្បៀងសម្រាប់កងទ័ពវាគ្រោះថ្នាក់ជាងគ្រាប់ទៅទៀតបាទចឹងហើយបានជាសម្ដេចឃើញកងទ័ពរបស់យើងបង្ហោះនៅក្នុងបណ្ដាញសង្គមថាបើសិនជាជួយអំបុកល្អជាងមីចា៎បាទចំណុចនេះខ្ញុំធ្លាប់ទៅជួមុខកាលពីចន្លោះដែលមានកិច្ចព្រមព្រៀងបាត់ជប់បាញ់ហ្នឹងដែលខ្ញុំទៅហ្នឹងគឺកងទ័ពនៅតំមន់នៅតាកបីហ្នឹងសនំពោក្រាបខ្ញុំអញ្ចឹងចាសុំបុកដែរបាទសុំបុកដែរចាដោយសារគាត់យកអំបុកដែលគេឲ្យទៅគាត់ថាអានេះប្រើប្រាស់បានយូរហើយមិនបាច់ពិបាកអត់មានទៅអីទៅដាំបាយប្រកាត់ភ្លើងចាឃ្លានហូបអានឹងហ្មងព្រោះហ្នឹងវាមានអាជាតិបុកហើយមានអាជាតិថៃគេដាក់ខ្លះដាក់ថៃជូបផាត់អញ្ចឹងទៅបាទដាក់តាហ្នឹងតាមបន្តិចហូបទឹកឆ្អែតអត់ក្តៅក្នុងទៀតហូបទឹកឆ្អែតចាគាត់ថាល្អមែនតើចាដល់ពេលឥឡូវសម្ដេចមើលឃើញអញ្ចឹងថាដូចតំណងដែរហើយទៅតំណងដែរហើយទប់គ្រប់គ្នាគេនិយាយគ្រប់គ្នាកន្លងមកចាតែប្រើប្រាស់អានឹងស្រួលមែនតើបាញ់ជាប់ដៃគឺថាឲ្យតែមានទឹកហើយមានតែហ្នឹងគឺចប់គាត់និយាយអញ្ចឹងគាត់ដាក់ប្រយុទ្ធគាត់ថាបានហ្នឹងទីឲ្យមើលគាត់3 5ថ្ងៃជាប់គ្នាបានជាប្រជាពលរដ្ឋគាត់នោះយកអាហ្នឹងទៅដាក់ទៅជាប់តាមបានអាហ្នឹងចំអានេះល្អចាបាទនេះល្អបាទអញ្ចឹងឥឡូវសម្ដេចឲ្យធ្វើកិច្ចការនេះហើយបងប្អូនប្រជាពលរដ្ឋដែលអ្នកណាគាត់បានច្រូតស្រូវថ្មីបាទត្រូវខែហ្នឹងត្រូវចាបាទព្រោះឥឡូវអ្នកដល់បុកឥឡូវគាត់មិនចាំបាច់ដល់ដោយដៃទេព្រោះដៃពីមុនបុកដោយដៃចាបាទប៉ុន្តែឥឡូវបើយើងបងប្អូនជិះទៅសៀមរាបឃើញម្ដុំយើងកំពង់ធំហ្នឹងឃើញហើយសឹកត្បាល់គេជន់ប៉ុន្តែឥឡូវឈប់ជន់ទៅទៀតចាគេប្រើភ្លើងម៉ាស៊ីនម៉ាស៊ីនទៅទៀតនេះអញ្ចឹងចាឥឡូវគេពីមុនជន់ហ្នឹងខ្ញុំជន់ពីម្នាក់ជន់ឥឡូវម៉ាស៊ីនអញ្ចឹងទៅអញ្ចឹងទៅឆ្នៃចាឆ្នៃខ្លួនឯងអូខេហ្នឹងហើយនេះជាសាររបស់សម្ដេចសួរសុខទុក្ខកងទ័ពផងហើយក៏ចាត់ចែងម្ហូបអាហារសម្រាប់កងទ័ពយើងចឹងផងចាចំណុចនេះគឺជួយបាន2យ៉ាងទី1ជួយបានស្បៀងដល់កងទ័ពហើយទី2ជួយដល់តម្លៃស្រូវបងប្អូនប្រជាកសិករដែរដោយសម្ដេចលោកលើកឡើងថាពេលហ្នឹងគឺចំពេលកំពុងប្រមូលផលល្មមហើយមួយទៀតប្រិមិត្តគាត់សំណុំពរជាការសំណុំពរគាត់ថាបងប្អូនប្រកាសជាយកទៅឆ្នៃលីងឆាថែមគ្រឿងឲ្យវាឆ្ងាញ់ប៉ុន្តែគាត់សុំថាចំណែកខ្លះសុំកុំឲ្យមានដាក់សាច់ជ្រូកដោយសារអីកងទ័ពយើងមានជាបងប្អូនខ្មែរឥស្លាមចាចឹងគាត់បាក់ដល់ពេលតល់ហើយអត់មានគិតឆ្លាស់ប៉ុន្តែក៏មិនមែនឲ្យបោះបង់ចោលមីដែរបងប្អូនជួយមីក៏ជួយទៅបើខ្ញុំម្សិលមិញក៏ទទួលបានជំនួយពីខាងបងប្អូនខ្មែរយើងសប្បុរសជនយកកទេលយកតង់អីមកដែរបាទទៅយកជនភេសជ្ជៈនេះចាប្រិមិត្តគាត់ខមមិនមកថាស្នើសុំសំណុំពរឲ្យអ្នកលក់អំបុកទាំងអស់កុំដំឡើងថ្លៃពីព្រោះម្សិលមិញហ្នឹងបន្ទាប់ពីមានសប្បុរសជនខ្លះគាត់ប្រកាសរកទិញអំបុកគាត់ថាកន្លែងខ្លះអំបុកឡើងដល់16000ប៉ុន្តែកន្លែងខ្លះអំបុក1គីឡូតែ5000ទេអ្នកខ្លះយកឡើងចាហ្នឹងហើយកុំតម្លើងបងប្អូនហ្នឹងហើយលោកពូនៅផ្សារដេប៉ូនោះគាត់តាក់ទងខ្ញុំតាំងពីយូរហើយតាំងពីអត់ទាន់ផ្ទុះលើកទី2ហ្នឹង
ក៏ថាធីមើលទីឯងមើលរមើលយើងជួយកងទ័ពយើងដាក់បុកប្រហែលបាន3ទិញគេបាន3តោនចាតោះយើងធ្វើទេបាទខ្ញុំតែតោះពូចាំមើលរៀបចំប្រមូលគ្នាសិនតែរីគីគ្នាបានមិនគាត់ថាអត់អីពូជួយខ្លះទីឯងរកខ្លះហ្នឹងហើយគិតតាំងពីមុនផ្ទុះបាទមុនផ្ទុះបាទតោះឥឡូវនេះយើងមើលប្រតិកម្មពីបណ្ដាប្រទេសផ្សេងហើយគឺក៏មានអីបងប្អូនយើងចង់សួរចាអរគុណច្រើនយើងមកមើលពីប្រតិកម្មពីបណ្ដាប្រទេសអន្តរជាតិវិញម្ដងពីព្រោះម្សិលមិញនេះខ្ញុំបានជម្រាបជូនខ្លះមកហើយប៉ុន្តែក្រោយមកនៅមានបណ្ដាប្រទេសអន្តរជាតិនៅតែបន្តហើយថ្ងៃនេះតតផងដែរយើងឃើញថាសហរដ្ឋអាមេរិកបានចេញធ្វើការប្រតិកម្មជាលើកទី2ហើយដោយម្ដងនេះគឺរដ្ឋមន្ត្រីការបរទេសរបស់សហរដ្ឋអាមេរិកចាក្នុងនោះគឺ Marobio ចាលោក Marco Rubio ចាគាត់បានសម្ដែងក្តីព្រួយបារម្ភជាថ្មីម្ដងទៀតទៅលើបញ្ហាតានតឹងនៃចំនួនព្រំដែនកម្ពុជាថៃហើយក្នុងនោះគឺលោកបានទទូចចាយ៉ាងខ្លាំងក្លាបំផុតសូមឲ្យប្រទេសទាំងពីរចាអនុវត្តនៅកិច្ចព្រមព្រៀងបទជប់បាញ់ជាបន្ទាន់ដើម្បីការពារជីវិតជនស៊ីវិលហើយក៏ដូចជាសូមឲ្យប្រទេសទាំងពីរហ្នឹងដកថយចាត្រឡប់ទៅគោរពកិច្ចព្រមព្រៀងកូឡាលំពួរតែថ្ងៃ26តុលាដែលយើងបានចុះកិច្ចព្រមព្រៀងជាមួយគ្នារវាងសម្ដេចធិបតីនាយករដ្ឋមន្ត្រីកម្ពុជានិងលោកអានូទីននាយករដ្ឋមន្ត្រីថៃហើយក៏មានលោកដូណាល់ត្រាំនិងលោកអាន់វ៉ាអ៊ីប្រាហ៊ីមជាសាក្សីផ្ទាល់នោះផងដែរចាអានេះប្រតិកម្មពីសហរដ្ឋអាមេរិកជាថ្មីម្ដងទៀតបន្ទាប់ពីថ្ងៃម្សិលមិញហើយបន្ទាប់ពីអាមេរិកយើងឃើញថាបណ្ដាប្រទេសតំបន់អឺរ៉ុបជាច្រើនក៏បានលើកឡើងទៅលើបញ្ហានោះដែរហើយក្នុងនោះដែរយើងឃើញថាអគ្គលេខាធិការអាល្លឺម៉ង់ចាប្រចាំនៅអាស៊ីប៉ាស៊ីហ្វិកដែលក្នុងនោះលោកក៏បានលើកឡើងតាមបណ្ដាញសង្គម X របស់គាត់ចាគាត់បញ្ជាក់ថាខ្ញុំពិតជាព្រួយបារម្ភខ្លាំងបំផុតចំពោះអំពើហិង្សាដែលកាត់ឡើងតាមព្រំដែនកម្ពុជាថៃហើយក្នុងនោះបានធ្វើឲ្យមានអ្នករងរបួសនិងរងការបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធហើយបង្កើនហានិភ័យកាន់តែខ្លាំងឡើងលោកស្នើសុំឲ្យប្រទេសទាំងពីរភាគីទាំងសងខាងសូមបញ្ឈប់ជាបន្ទាន់កាត់បន្ថយចំនួនហើយក៏ធ្វើការរួមគ្នាដើម្បីស្វែងរកសន្តិភាពរកដំណោះស្រាយដែលល្អចាដើម្បីធានាឲ្យជនស៊ីវិលគាត់មានសុវត្ថិភាពផ្ទាល់ផងដែរហើយបន្ទាប់ពីអាល្លឺម៉ង់ចាយើងឃើញថាក្នុងនោះសហភាពអឺរ៉ុបក៏បានចេញដែរនៅរសៀលម្សិលមិញប្រិមត្តខ្លះប្រកាសជាបានជ្រាបហើយសហភាពអឺរ៉ុបគឺជាស្ថាប័នទទួលបន្ទុកកិច្ចការបរទេសរបស់សហភាពអឺរ៉ុប EEAS ក៏បានចេញសេចក្តីថ្លែងការណ៍ដែរចាតាក់ទងទៅនឹងចំនួនព្រំដែនកម្ពុជាថៃហើយការប៉ះទង្គិចគ្នាគឺប្រដាប់ដោយអាវុធជាថ្មីនេះគឺជាការកើនឡើងនៅអរិភាពកាន់តែខ្លាំងដូចនេះក៏សហភាពអឺរ៉ុបបានសូមពាវនាវដល់ទាំងកម្ពុជាទាំងថៃឲ្យរក្សាភាពអត់ធ្មត់ខ្ពស់បំផុតហើយវិលត្រឡប់ទៅរកសេចក្តីថ្លែងការណ៍រួមដែលបានចុះហត្ថលេខានៅថ្ងៃទី26តុលាហើយក៏ដូចជាការកសាងទំនុកចិត្តគ្នាឡើងវិញចាដែលបានកំណត់នៅក្នុងសេចក្តីថ្លែងការណ៍រួមនោះហើយសហភាពអឺរ៉ុបក៏បញ្ជាក់ថាសហភាពអឺរ៉ុបត្រៀមខ្លួនរួចជាស្រេចហើយដើម្បីគ្រប់គ្រងវិធានការនានាដែលភាគីទាំងពីរបានព្រមព្រៀងគ្នានៅក្នុងគោលបំណងកាត់បន្ថយភាពតានតឹងរួមទាំងសកម្មភាពមនុស្សធម៌និងការបោសសម្អាតមានផងដែរលេខមិញនេះជារួមយើងឃើញថាភាគីចិនចានៅភាគីចិនមួយទៀតដែលក្នុងនោះគឺភាគីចិនក៏បានចេញមកសំណុំពរសម្រាប់ភាគីកម្ពុជាថៃដូចគ្នាដែរឲ្យអនុវត្តនៅកាត់បន្ថយចំនួនឲ្យបានខ្លាំងក្លានិយាយរួមទៅត្រឡប់មករកការចរចាយ៉ាងល្អប្រសើរត្រឡប់មកវិញហើយអ្វីដែលសំខាន់ដោយប្រិយមិត្តលោកបានលើកឡើងហើយប្រិយមិត្តលោកបានដឹងហើយថាយើងពិបាកនៅក្នុងការត្រឡប់ថយក្រោយដោយសារអីយើងព្យាយាមដោយសម្ដេចលើកឡើងម្សិលមិញយើងអត់ធ្មត់រួចរាល់មកហើយក៏ប៉ុន្តែគេអត់ព្រមគោរពដោយខ្លួនឯងចាចិនមិញខ្ញុំបញ្ជាក់ហើយគាត់ថាទីស្នើឲ្យភាគីទាំងពីរទាំងកម្ពុជាថៃត្រឡប់រកកាត់បន្ថយធ្វើម៉េចឲ្យបញ្ចប់ចំនួនត្រឡប់មករកការចរចាទៅដែរចាប៉ុន្តែខ្ញុំចាប់អារម្មណ៍ជាមួយនឹងពាក្យមួយ clear របស់លោកវ៉ាន់វិនពៀនបាទគាត់ទីមួយគឺរបៀបហៅថាដូចបណ្ដាប្រទេសផ្សេងៗហ្នឹងដែលរឿងអត់ធ្មត់រឿងឲ្យរត់ទៅរកកិច្ចព្រមព្រៀងនឹងវិញទាំងពីរភាគីអញ្ចឹងណាក៏ប៉ុន្តែចំណុចមួយដែលគាត់ចង់និយាយថាភាគីចិននឹងបន្តដើរតួនាទីស្ថាបនាតាមរបៀបរបស់ចិនក្នុងការបន្ធូរបន្ថយភាពតានតឹងនៃស្ថានភាពដែលកំពុងតែកើតឡើងនាបច្ចុប្បន្ននេះរវាងកម្ពុជាថៃអញ្ចឹងចិនដើរតួស្ថាបនាក្នុងរបៀបរបស់ចិនតែន័យនេះចង់មិនបានន័យថាបើខ្ញុំគិតទេណាបងប្អូនយល់ដូចខ្ញុំអត់លោកវ៉ាន់វិនពៀនអ្នកនាំពាក្យសំទោសអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាចា៎ន័យដែលគាត់និយាយថាគាត់ធ្វើរបៀបចិនបានន័យថាគាត់ចង់ដើរតួសំខាន់មួយព្រោះក៏មុនលោកត្រាំគាត់បានដើរតួសំខាន់មួយហើយ
bà là hút bàn kịch bồng riêng môi hay cái này trong cắt lô rồi thì từ cái này năng lô nơi lưới phê cá là bỏ lục vong vân vân còn tại pháo tê pháo tay sắm đấy ní tranh pí cả bỏ tê rồi bó trần chà tranh pí mình tây cả một trần chẳng ở đây ta nói không kịch vậy lấy lục trăm quạt mình trăm tay này bao biết sắm đấy còn than này phía kia tầng pi từ cho kịch bồng mới cứ lục trăm một chỗ hạt lệ khap to phò bà nông kịch cả nè ở miền Sơn ở phía bọt chụp bắn như đường mòn nè bà quát mò bàn tay ở lâu nè cái prom prieng Sơn từ phía và bọt lục trăm nó việc đúa rồi lùng nó cứ lấy cáp và dụt phía đấy chặt đào hỡi chấn có thả lâu bằng nhưng mà đây đây khiếu nè chân có thấy chứ còn trong sai mới thả lớp khiếu mà đỏ mà bà khiếu mà đỏ mà hỡi bà cao ở miền này Sơn từ phía ở biết chân mà tao vì tao rồi ọt vì cao để ọt anh đi nhầm cái đấy cái đấy chân trong liên rồi biết nó vinh đầu bờ Americ thay mình sẽ đạp lấy chân mà đòn mở lấy như thế lấy chân tránh một mà đòn mở bà vấn đề số thà ta lục trăm quạt sọc chết ơi hạt lệ kha rồi bỏ quạt nó ọt tầm lấy rứ có quạt trếu thứ ơi hạt lệ kha nó miền đây làng về mà thứ ơi miền đấy ta thứ mày nơi ta đang chấm đợi để lô rồi thì cầm pông tại trao chia sầm núa ní cứ bằng đa sao bao miền nơi lơi bị phục lốc cầm pông tại đặt sầm núa tại được nè tha ta ở cách pro riêng san tế phiệp bảo lục trăm đại khung bẩm nón mình chọc sòng kim chấm luôn bằng bay protein nút chuột chạy đai rồiอย่างnào bại lời mít sành nha cầm pông tại chiên từ đọc hiệp đua rồi lốm đòi nơi khung protein tiang bằng bay đai lục trăm banประกาศmấy thạc luôn ban mình chọc sòng kim hai nung miền nơi chia bản hà Thái Campuchia bản hà Armenia cho môi nâng Azerbaijan bản hà Rwanda cho môi nâng Dominic Republic of Congo ចាបញ្ហាអ៊ីស្រាអែលជាមួយនឹងអ៊ីរ៉ង់អ៊ីស្រាអែលជាមួយនឹងកាហ្សាបញ្ហាឥណ្ឌាជាមួយប៉ាគីស្ថានអេស៊ីបនិងអេធូពីសេតប៊ីហើយនិងកូសូវូចំនួន8គូនេះគឺឥឡូវនេះគឺមានប្រទេសចំនួន3គូកំពុងតែចាប់ផ្ដើមបន្តនៅក្នុងការប៉ះទង្គិចគ្នាដោយមានដូចជាចាអ៊ីស្រាអែលកំពុងតែប៉ះជាមួយនឹងកាហ្សាឡើងជាថ្មីដោយសម្លាប់ជនជាតិប៉ាឡេស្ទីនជាង400នាក់ហើយរំលោភទៅលើកិច្ចព្រមព្រៀងនេះហើយមួយទៀតតាក់ទងជាមួយនឹងសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោនិងរវ៉ាន់ដាក៏បានប៉ះគ្នាឡើងជាថ្មីហើយកាន់តែថ្មីបំផុតនោះគឺភាគីថៃមិនគោរពកិច្ចព្រមព្រៀងបានបំពេញរំលោភលើវិប្រហារមកលើកម្ពុជាបន្តទៀតហើយខ្ញុំស្ដាប់ទាំងចិនទាំងសហរដ្ឋអាមេរិកទាំងបណ្ដាសហគមន៍អឺរ៉ុបទាំងបារាំងទាំងអូស្ត្រាលីគឺទាំងជប៉ុនគឺពាក្យពេចន៍របស់គាត់គឺគ្មានអីក្រៅពីទី1ភាគីទាំងពីរអត់ធ្មត់ទី2ភាគីទាំងពីរវិលទៅរកនៃកិច្ចព្រមព្រៀងនឹងវិញឲ្យគោរពឲ្យលើកិច្ចព្រមព្រៀងនឹងវិញប៉ុន្តែសួរថាឥឡូវការអំពាវនាវប៉ុណ្ណឹងអ្នកណាអ្នកចាប់ដៃឲ្យភាគីទាំងពីរហ្នឹងវិលទៅរកនៃការគោរពកិច្ចព្រមព្រៀងនឹងឡើងវិញចា៎ពីព្រោះដោយសារតែទី1យើងថយទៅក្រោយបន្តិចអ្នកណាអ្នកដកខ្លួនថយចេញពីកិច្ចព្រមព្រៀងអ្នកណាអ្នកព្យួរកិច្ចព្រមព្រៀងហ្នឹងឥឡូវមកដល់ម៉ោងនេះទៀតអ្នកណាអ្នកច្រានចោលបដិសេធគ្រប់យ៉ាងគឺមិនជួបចរចាអ្វីទាំងអស់បានន័យថាថៃគាត់ប្រកាសសង្គ្រាមពេញបន្ទុកបើគាត់ម៉ោងនេះពេលនេះគឺគាត់អត់មានថាត្រូវជួបចរចាអីទេមានតែយើងទទួលព័ត៌មានពីខាងគាត់មានតែគាត់ព្រមានយើងតែនឹងលុតកម្ពុជានឹងបង្ក្រាបកម្ពុជានឹងអីណានេះឆ្កៃណាឥឡូវម៉ោងហ្នឹងយើងឃើញហើយអរគុណនៅជាមួយនឹងបណ្ដាប្រទេសដែលជួយឆ្អាលសម្រាប់រឿងរ៉ាវដែលយើងកំពុងតែកើតឡើងនៅព្រំដែននេះក៏ប៉ុន្តែសួរថាតើអ្នកណាអ្នកដែលចាប់ដៃឲ្យថៃចាប់ដើមវិលទៅរកកិច្ចព្រមព្រៀងនឹងព្រោះកម្ពុជាមិនមែនជាអ្នកដើរចេញទេចា៎ថៃទេជាអ្នកដើរចេញហើយថៃទេតែយកលេសរឿងផ្សេងចោលទៅលើកម្ពុជាហើយជាពិសេសនោះរឿងមីនបាទរឿងមីនហ្នឹងដើម្បីឈានទៅដល់ការផ្ទុះកន្លែងផ្សេងដោយសាររឿងមីនហ្នឹងឯងចា៎ណាហើយមកដល់ម៉ោងនេះប្រតិកម្មបន្តពីបណ្ដាប្រទេសនៅលើពិភពលោកសូម្បីតែអាស៊ានក៏ថៃធ្វើមិនដឹងមិនលឺមកដល់ម៉ោងនេះរោមនុស្សដែលត្រូវនិយាយគ្នាមិនបានជាមួយនឹងថៃដឹងជានិយាយជាមួយណាយុរដ្ឋមន្ត្រីចិត្តអស់អាយុហើយដូចក្នុងខែ12ខែ1តែគាត់ទៅរំលាយសភាចាអញ្ចឹងឥឡូវរឿងគាត់ចេញយ៉ាងម៉េចយ៉ាងម៉េចគាត់ទីទៀតគាត់លាយក្នុងរចនាសម្ព័ន្ធរដ្ឋាភិបាលគាត់ទៅអាហ្នឹងរឿងគាត់ថាអស់បាត់ហើយអញ្ចឹងអាហ្នឹងអីទៅផ្សេងទៀតឃើញទេព្រោះឥឡូវទាហានកំពុងតែធ្វើការងារហ្នឹងហើយអ្នកនិពន្ធមានតែម្នាក់យើងដឹងហើយអ្នកនិពន្ធគឺវាំងរឿងហ្នឹងឥឡូវឮថាវាំងហ្នឹងគឺកោះហៅនៅថ្នាក់ដឹកនាំប្រជុំក្រុមប្រឹក្សាសន្តិសុខជាតិរបស់ថៃហ្នឹងដើម្បីកោះប្រជុំនេះថ្ងៃហ្នឹងថ្ងៃ11ចាថ្ងៃ11 12បាទស្ដេចកោះហ្មងឥឡូវបើគាត់មកនេះពេលនេះគាត់អត់មាន
និយាយពីរឿងថាទៅបញ្ចប់ដោយរបៀបណាផងហ្នឹងបាទអញ្ចឹងនេះខ្ញុំគាត់ថាលើកសារបានខ្លះថាដើមចំចេញសិទ្ធិថៃទាំងអស់ ចា៎ តែថៃទាំងអស់ ដោយទៅនឹងលោករទ្ធីលើកឡើងអញ្ចឹងគឺប្រិមត្តប្រជាពលរដ្ឋកម្ពុជាបន្ទាប់ពីឃើញសេចក្តីថ្លែងការណ៍របស់បណ្ដាប្រទេសនីមួយៗអន្តរជាតិហើយពួកគាត់បានចោទជាសំណួរត្រឡប់ទៅបណ្ដាប្រទេសអន្តរជាតិនឹងទាំងអស់វិញថាព្យាយាមអូសដៃទាំងពីរនាក់ឲ្យចូលត្រឡប់ថយក្រោយចូលតុចរចាវិញប៉ុន្តែគាត់សួរថារឿងរ៉ាវនេះកម្ពុជាអត់បានបំពេញទៅលើគេទេជាអ្នកបាញ់មកកាន់កម្ពុជាឲ្យកម្ពុជាថយបើថយតែម្នាក់ឯងក៏អត់កើតដែរអញ្ចឹងស្នើឲ្យអន្តរជាតិទាំងអស់នោះមើលឲ្យបានគ្រប់ជ្រុងជ្រោយថាតើអ្នកណាជាអ្នកបំពេញទៅលើអ្នកណាឲ្យពិតប្រាកដ ហ្នឹងហើយ ចា៎ ឥឡូវសូម្បីតែរឿងថ្ងៃហ្នឹងយើងកំពុងតែនិយាយហ្នឹងគឺស៊ីហ្គេមរបស់ថៃហ្នឹងគឺចាប់ដើមយំមិញមែនទេ ចាចាប់ដើមបើក យំមិញបើកយំមិញឃើញហើយព្រំដែនកំពុងតែវាយគ្នាហើយកម្ពុជារបស់យើងក៏ទៅចូលរួមអត់លុបចោលមួយសម្ដេចបានប្រកាសថាអត់លុបចោលទេតើវាយចេះតែវាយទៅហើយរឿងកីឡាករនៃកីឡាខាងកីឡានៅស៊ីហ្គេមនោះទៅធម្មតាទៅហ្នឹងហើយដាច់ដលៃទៅអត់អីទេបាទទុកឲ្យអ្នកវាយទៅហ៊ានហើយនឹងរដ្ឋាភិបាលធ្វើការខុសត្រូវអញ្ចឹងកីឡាទៅហើយលើថាដូចជាយើងមើលរបៀបនៃលក្ខណៈនៃការរៀបបាទការរៀបចំគឺគេធ្វើឲ្យនៅក្នុងsector ម៉ោងដែលកម្ពុជាត្រូវដើរអាហ្នឹងលក្ខណៈនៃរូបភាពវាខុសគេមានបញ្ហាបច្ចេកទេសរហូតបាទបញ្ហាបច្ចេកទេសណាចាហ្នឹងហើយភ្លើងអត់ទៅភ្លឺទេមែនទេតួយ៉ាងល្ងាចមិញហ្នឹងបើយើងរាប់បញ្ហាប្រទេសផ្សេងៗក៏មានដែរប៉ុន្តែកម្ពុជាយើងវាហាក់បីដូចជាច្រើននៅពេលដែលដល់សូដែលកម្ពុជាត្រូវចេញបង្ហាញខ្លួនជាមួយនឹងអត្តពលិកប្រហែលជា10នាក់ជាងហ្នឹងទេភ្លើងតំណាងនៅលើប្រទេសតាមប្រទេសនីមួយៗគឺគេដាក់នៅទៅលើទង់ជាតិអញ្ចឹងគ្រប់ទាំង11ប្រទេសហ្នឹងគឺភ្លឺចំនួន10ហើយភ្លើងទី2សម្រាប់កម្ពុជាគឺអត់ភ្លឺទេប៉ុន្តែគេអះអាងថាអាចមកពីបញ្ហាបច្ចេកទេសអាហ្នឹងមួយនៅពេលដែល slide ខាងក្រោយខ្នងលោតពាក្យថាជំរាបសួរដែលជាពាក្យសម្ដីរបស់ខ្មែរប៉ុន្តែភាគីថៃបានសរសេរអក្សរខុសដោយចរដាក់ស្រអ៊ុំហើយដាក់ស្រអាទៀតហើយមានរបានជំរាបសួរទៅចាអាហ្នឹងខុសមកតង់ហើយមួយទៀតនៅការបង្ហាញទៅលើប្រពៃណីវប្បធម៌ដូចជាត្រខ្មែរសូម្បីតែទម្រង់នៃត្រហ្នឹងក៏ខុសសម្លៀកបំពាក់របស់ខ្មែរខាងបរោះក៏ខុសដែរឲ្យបរោះស្លៀកក្បិនពាក់អាវកតាំងវាត្រូវប៉ុន្តែគាត់ទៅថាទៅបន្ថែមកម្មពាក់ពីលើកពី3ជាន់មកឲ្យគ្នាទៀតនិយាយរួមទៅគឺល្ងាចមិញនេះយើងរកឃើញកំហុសច្រើនមែនទែននៅលើការបើកព្រឹត្តិការណ៍ស៊ីហ្គេមរបស់ប្រទេសថៃហ្នឹងបាទនេះថាវាអត់កម្លាភាពណាចាអត់កម្លាភាពអូខេហ្នឹងហើយអាហ្នឹងគ្រាន់តែយើងមើលប៉ុណ្ណឹងក៏យើងអាចដឹងដែរមិនចឹងណាចាបាទហើយហ្នឹងហើយឥឡូវវាពេលវេលាហើយមុននឹងបញ្ចប់សូមជម្រាបជូនព័ត៌មានវិវត្តទិមទទួលបានថ្មីមិញឥឡូវនេះម៉ោងខ្ញុំកំពុងតែនិយាយនេះម៉ោង9 នាទីទទួលព័ត៌មានពីជួរមុខមកមិញនៅច្រកអូស្មាច់ថៃកំពុងតែផ្លោងជញ្ជុំដាក់កាស៊ីណូអូស្មាច់ថែមទៀតហើយបាទហើយជញ្ជុំដាក់កាស៊ីណូអូស្មាច់ឥឡូវនេះផ្លោងដាក់ចំកាស៊ីណូខាងអ្នកអង្គការលីយ៉ុងផាត់បាទម្សិលមិញដាក់កាស៊ីណូរបស់លោកអញ្ញាលឹមហេងតែឥឡូវនេះកំពុងតែផ្លោងដាក់កាស៊ីណូលោកអញ្ញាលីយ៉ុងផាត់បាទនៅអូស្មាច់បងប្អូនបាទនេះខ្ញុំទទួលបានព័ត៌មានមិញនេះដូចជាឆេះទៀតហ្នឹងបាទផ្លោងពងជុំដាក់បាទអរគុណប្រិមិត្តចាំវគ្គទី3ខ្ញុំជួបជាមួយនឹងក្រុមការងាររបស់យើងនៅខាងឧត្តមមានជ័យឲ្យគាត់រាយការណ៍ឲ្យច្បាស់ល្បិតបាទអរគុណសូមពេលសម្រាប់បន្តិចទៀត